យើងឡានដល់ផលបាទសំណាបាទគឺបាទរបូតបាទជាមួយនឹងបាទពានរង្វាន់នៅក្នុងកម្មវិធីបាទ Games World រាជសីគុណក្បែរបាត់បាទអូបាទសុខសប្បាយចិត្តណាស់បាទបាទគេមកបងបាទគាត់សុខចិត្តខ្លាំងតែគាត់បានឈ្នះរង្វាន់គុណក្បែរបាទកម្មវិធី Games World រាជសីគុណក្បែរបាទអាវិនដែលជាកីឡាករមកពីអេរ៉ង់អស់ទួត